ដើម្បីបន្តពង្រឹងនិងលើកកម្ពស់គុណភាពនិងប្រសិទ្ធភាពនៃប្រព័ន្ធយុត្តិធម៌ខ្ញុំសូមផ្ដល់នូវទស្សនៈនិងអនុសាសន៍មួយចំនួនដូចខាងក្រោមទី1ជាមួយនឹងការរីកចម្រើនជាបន្តបន្ទាប់លើគុណភាពនិងសេវាមេធាវីគណៈមេធាវីត្រូវបន្តយកចិត្តទុកដាក់លើការបន្តការបណ្ដុះបណ្ដាលនិងការបង្កើនសមត្ថភាពមេធាវីទាំងជំនាញរឹងនិងជំនាញទន់ជាប្រចាំដើម្បីពង្រឹងការគោរពច្បាប់និងវិធានវិជ្ជាជីវៈនិងក្រមសីលធម៌មេធាវីនៃគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាទី2មជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈមេធាវីត្រូវបន្តជ្រើសរើសសម្រាប់សម្រាប់គ្រូបណ្ដុះបណ្ដាលប្រកបដោយសមត្ថភាពខ្ពស់ទាំងជំនាញរឹងនិងជំនាញទន់បន្តធ្វើបច្ចុប្បន្នភាពលើមុខវិជ្ជាដែលត្រូវបណ្ដុះបណ្ដាលនិងវិធីសាស្ត្របង្រៀនឲ្យមានលក្ខណៈទំនើបទាន់សម័យនិងស្របតាមការវិវត្តនៃសង្គមសេដ្ឋកិច្ចនិងបច្ចេកវិទ្យាទី3គណៈមេធាវីត្រូវបន្តអនុវត្តគោលនយោបាយនិងបេសកកម្មរបស់ខ្លួនដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការការពារក្តីនិងផ្ដល់ការពិគ្រោះយោបល់ផ្អែកលើច្បាប់ដល់ជនក្រីក្រជនងាយរងគ្រោះស្ត្រីនិងកុមារនិងពង្រីកសកម្មភាពផ្សព្វផ្សាយច្បាប់ដល់សាធារណជនព្រមទាំងចូលរួមលើកកម្ពស់គោលការណ៍នីតិរដ្ឋដើម្បីចូលរួមលើកកម្ពស់យុត្តិធម៌សង្គមប្រយុទ្ធប្រឆាំងអំពើបំពានដោយអយុត្តិធម៌ក្នុងសង្គមនិងពង្រឹងជំនឿទុកចិត្តពីសាធារណជនលើវិស័យយុត្តិធម៌ទី4ខ្ញុំសូមលើកទឹកចិត្តដល់ក្រសួងយុត្តិធម៌សហការជាមួយគណៈមេធាវីដើម្បីពិនិត្យការធ្វើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីពីព្រោះច្បាប់នេះបានអនុវត្តរយៈពេលជិត30ឆ្នាំហើយគួរតែធ្វើបច្ចុប្បន្នភាពដើម្បីឆ្លើយតបទៅនឹងការវិវត្តនៃសង្គមសេដ្ឋកិច្ចបច្ចេកវិទ្យានិងអឌ្ឍមានវត្តដោយជការគ្រប់គ្រងការប្រកបវិជ្ជាជីវៈការផ្សព្វផ្សាយវិជ្ជាជីវៈនិងរបៀបនៃការបោះឆ្នោតជ្រើសរើសប្រធាននិងក្រុមប្រឹក្សាគណៈមេធាវីជាដើមទី5មេធាវីគ្រប់រូបសូមបន្តជួយការពារយុត្តិធម៌នៅក្នុងសង្គមជាពិសេសសូមបន្តជួយការពារដល់ជនក្រីក្រដោយមិនយកកម្រៃដោយយកចិត្តទុកដាក់ប្រកបដោយទឹកចិត្តអាណិតស្រឡាញ់ដូចជាសមាជិកគ្រួសាររបស់យើងទី6ក្នុងនាមជាអ្នកច្បាប់រួមចំណែកដល់ការពង្រឹងនីតិរដ្ឋនិងការអនុវត្តច្បាប់មេធាវីគ្រប់រូបត្រូវគោរពច្បាប់និងប្រកាន់ខ្ជាប់នូវក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនព្រមទាំងត្រូវជៀសឲ្យខណ្ឌតែបាននៅអាកប្បកិរិយាក្រអឺតកតោមឬអំពើល្មើសច្បាប់ណាមួយក្នុងន័យនេះក្នុងករណីប្រព្រឹត្តសកម្មភាពល្មើសច្បាប់និងអសីលធម៌ណាមួយគណៈមេធាវីត្រូវមានវិធានការឲ្យតឹងរឹងបំផុតឲ្យស្របតាមនីតិវិធីជាធរមានទី7ខ្ញុំសូមលើកទឹកចិត្តដល់មេធាវីនៃគណៈមេធាវីសូមបន្តរួមចំណែកឲ្យបានកាន់តែច្រើនថែមទៀតជាមួយរាជរដ្ឋាភិបាលដល់សកម្មភាពសង្គមនិងការលើកស្ទួយនិងពង្រឹងនីតិរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាទី8លេខាធិការដ្ឋាននៃសាលាជំរះក្តីនីតិកលាវិជាព្រះរាជអាជ្ញានិងជាក្រុមសូមជួយសម្រួលដល់ការងាររបស់មេធាវីដែលបានបំពេញវិជ្ជាជីវៈរបស់ខ្លួនត្រឹមត្រូវយុត្តិធម៌តាមច្បាប់ជាពិសេសក្នុងរឿងក្តីរបស់ជនក្រីក្រទី9ខ្ញុំសូមណែនាំដល់អង្គភាពនគរបាលយុត្តិធម៌ទាំងអស់សូមសហការជួយសម្រួលដល់មេធាវីដែលបានអនុវត្តវិជ្ជាជីវៈក្នុងការអមកូនក្តីនៅដំណាក់កាលស៊ើបអង្កេតបឋមរបស់នគរបាលយុត្តិធម៌